الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا وسيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم على نبينا وحبيبنا محمد صلى الله عليه وسلم تسليما كثيرا أما بعد السلام عليكم ورحمة الله وبركاته هاتين تان بيواتس أي مسلمين تان مسلمات فيكم لو حرمان ينن لن លកៅអូសូតតែនលកំអាហ្គងអឺក្លាំប្រយទៅហូបសាយបន្តផ្ទាល់យកតុយសន្យាតើចិត្តវល់ទៅអូក៏យកហូបុយអូហូបអកេសនីអូយានអ៊ីនសាអល់ឡោះទៅម្លាំនៃអកាន់តមេរៀនទៅឯកាយទីតាមគីតាបរោតតុលអានវ៉ារفي سيرتي النبي المختار ينن سيرة أتو جيوة بروات نبي محمد صلى الله عليه وسلم أتو ميرين تاي كي تدلاو هو سلاح تي لبي كون بو كانك تان تي تلام أكما إسلام أتو تي نغو أغا أغا إسلام تي بيل دال عمر بن الخطاب رضي الله عنه هو تم الإسلام تن ملامني إن شاء الله تأكن تاولاي حتى من عمر أتى حتى من حمزة تن عمر بن الخطاب هو تم الإسلام تا هم مشركين هم أجاكم ឆាំងនប៊ីមហមម៉ាត់សុលឡាហ៍អាឡៃវ៉ាសាឡាំផោញូតោក្តឹងអតោអូយានម្លាំនៃតែមឺមងគើងអហកេអកេកងផោញូខាន់អមយាយតែនយានងៃអផោញូខាន់ព្លួនប៊ីមហមម៉ាត់សុលឡាហ៍អាឡៃវ៉ាសាឡាំតែនទីពេលអលផងមូស្រីគីនហូបបោះមឹងពុខាំងតាំងអកាកាំងអ៊ីស្លាមហតៃមឹងពុតមៃអ៊ីស្លាមហាំហ្សាតែនអ៊ូម៉ារប៊ីនអលខាតាបរ៉ាឌីយ៉ាឡាហ៊ូអាន់ហ៊ូម៉ាផងយូចាក់កៅចាក់កាន់ផ្ថោមកៅអន្តោមឆាវរ៉ាត់អន្តោពិភាសាទីអន្តរាផងយូពិភាក្សាដើម្បីគេដើម្បីផងញោចែកផានកាលេងយបៅកងយ៉ាវកងសំរុំទៅពេលនោះតែងយបៅកងហៅឱកាសនាំយាយចរចាហងមូហាំម៉ាត់ហងនប៊ីមូហាំម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំជាពិសេសគឺគុតវៈនប៊ីមូហាំម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំកងនប៊ីមូហាំម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំគុតវៈកត់កាន់តែខាងណៅខាងណៅ
យានិនផងមូស្រីគីនគឺផងញូហូតក្តឹងអស់មកកែទីពេលនឹងមតាសៅហ្គាំងមងមេផងមូស្រីគីនយានិនសៅហ្គាំងនឹងគឺផងមូស្រីគីនអតាផងខរ៉ូសគឺទុយញូមណាញ់ឡៃហាពីនឡៃក៏និយាយគេដែរគឺផងខរ៉ូសតាំងតទុយញូតាំងតទុយកាត់យានិនងានអុតបាពិនរ៉ាប៊ីអះអុតបាពិនរ៉ាប៊ីអះអុតបាពិនរ៉ាប៊ីអះនេះលានប៉ះវងកចាអសាត់ឡៃកូនអតៃមងថ្មីអ៊ីស្លាមគឺលបៃលបៃគេលបៃមងងអតលមងងយុទ្ធធរគាត់តែងតែដោះស្រាយពួកឯផងកូរ៉ូសមងអាតុមអាតុមយើងកងអយុធធរនៅជាយុធធរវើមណាយនៅជាអតលវើយានិនទីពេលនឹងអុតបះវិនរ៉ាប៊ីអកោហូតគូមយាយទីអន្តរាផងកូរ៉ូសកត់ហំយាយលើវើហើយក្រុមកូរ៉ូសវើហើយផងកូរ៉ូសតើពួកកៅតគូនឹមយាយហងមូហាំម៉ាត់តែនកៅបហឹនកបង្ហាញទីងោញោបឹងហតុមហតុមគឹងសង្ឃឹមលែកញូទទួលមើលមនឹងតែនញូផ្ទឹះមឹងហកេកេកងញូតងៈមឹងសកម្មភាពតវះញូយានិនទីពេលដែលអុតបេះពួយយបលយានិនប្លោះផងកូរ៉ូយស្ទង់ពីគឺឯកភាពកៅមណាលហូហៃកាំងបដិសេធអសោះយានិនផងញូក៏ឆ្លៃទងពីកៅឡែកយ៉ៅយើវើហើយអពុលវលីតមកាផងកូរ៉ូយក៏ផ្ដៅអុតបេះពីរ៉ាប៊ីអះនិនណតោះនប៊ីមហមម៉ាត់សល្លឡោះអាឡៃវ៉ាសឡាំតែនប៊ីហងនប៊ីមហមម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំមកកាទីពេលនោះអ៊ុតបះពីរ៉ាប៊ីអះក៏ហូនតោះនប៊ីមហមម៉ាត់សល្លឡោះអាឡៃវ៉ាសឡាំតែនទីពេលនោះនប៊ីមហមម៉ាត់សល្លឡោះអាឡៃវ៉ាសឡាំតលាទីមស្ជីដហាត់អេងកាត់មកកាអ៊ុតបះក៏ហូមយេណបៈនប៊ីឡៃវ៉ាហើយកមូនកៅស្ពែពែហើយនេះថាយះលែកហើយនេះមិនដូចហកាំងកងបណ្ណៃញលែក3តែនហើយហូពែហកេកេមិនទោះកោមហើយមិនទោះក្រំហើយនេះគឺហកេកងើងមិនណាគឺងាវកងពងគឺងាវនឹងគេគឺងាវគឺពេលនៅពីមហម្មតសល្លឡោះអាឡៃវ៉ាសឡាំដាវ៉ាយានិនពេលដែលនប៊ីមហម្មត sallallahu alaihi wasallam ដាវ៉ាអ៊ីវផងកូរ៉ូសពួយជឿអល់ឡោះ subhanahu wa ta'ala ពួយប៉ាន់អកម៉ាអ៊ីស្លាមយានិនផងកូរ៉ូសគឺច្បុកច្បាល់កយោផងយបស់លែកនប៊ីមហម្មត sallallahu alaihi wasallam ពេលយើងនេះផងលោះនប៊ីស្លៃអកម៉ាផងញូនប៊ីផ្អែមផ្អែប៉ាន់អកម៉ាផងញូនៅពីងាក់ព្រៃផងញោបែកបាក់តែតពីផងញោហូកាយយល់អលែកតើពួកពែអតោធិតពិតហកេមនឹងគង់នៅពីមហម្មត sallallahu alaihi wasallam ខាន់ហៅយានិជាគង់គង់មតាកលកលហ្សាម៉ានអពីឡៃហ្គាំងគង់មតាមហិច្ឆតា
kentawah neto jilan Allah Subhanahu wa taala neto Quran ten Nabi Muhammad ten sunnah Nabi Muhammad sallallahu alaihi wasallam kong yao ke manusia taing ta le pai yo ka phong koro le pai Nabi Muhammad sallallahu alaihi wasallam yo nan gai yenan manui ko yo lo ke phong yo yo bo le rieng kong iu atau da'wah na toh Quran dan sunnah Nabi Muhammad sallallahu alaihi wasallam kong yao nan chi rieng kong pop bai pop ba phong nyu yenan yo nan gai phong koro ke phong nyu yo bo yenan ដែលនអត់បាំយ៉ែកឡៃមកការហៅហូបបំបាច់បំបាក់ចមាអះផងញូមែនឡែផងករ៉ូសនតែនហៅហូបលហ៊ឹហតូមតូមហិច្ចតាផងញូតែនយ៉ាងណងាយហៅហូបអែបហៅបអាំប៉ប៉ផងញូតែនអកមាផងញូតែនហៅហូបឆាំងហៅហូបឆាំងហាតុមហតុមកុំមកកៃមកកោផងញោហូមឺម៉ែមឹងតឡាវម៉ៃយានិនអ៊ុតបះបិនរ៉ាប៊ីអះកោហូដោណាប៊ីម៉ាហម៉ាត់សលឡាហូអាឡៃវ៉ាសាឡាំអឺយាយម៉ាណារ៉ៃខិនអឺស្នើមឹងណាប៊ីម៉ាហម៉ាត់សលឡាហូអាឡៃវ៉ាសាឡាំយានិនអារ៉ាប៊ីអះកោដោឡៃប្រៃហើប៉ាំងមឹងកៅកៅអាកានបើហឺនមនុស្សមនុស្សមឹងកឹងសង្ឃឹមឡៃហើយទទួលមនុស្សបង្កើងកងកៅប្រហឺនកងកៅនិយាយខានហើយយ៉ាងណេះនបីមហមសលឡាហូអាឡៃវ៉ាសាឡាំពេលនោះក៏គាត់ហុំនិយាយណបអ៊ុតបះបិនរ៉ាប៊ីអះវ៉ាឡៃកុលលីអាប៊លវ៉ាលីតអស្មាអ៊ូនបីឡៃពេលនិយាយម៉ៃវ៉ាហើយអាប៊លវ៉ាលីតលាន់ចាំងប៉ាំងយ៉ាងណេះពេលនៅអ៊ុតបះក៏ហុំនិយាយតកែឡៃវហើយកមួនកៅហាពៀនឡៃមណរយះឡៃហើយខាន់ស្លៃមឹងហកេកងហើយប្រែម៉ៃមឹងទើបអៅមណឡៃហើយកំពុងតែទតវះផងកៅអំពីនីផងកៅដើម្បីពេលក្លាអកមាផងកៅដើម្បីពេលក្លាពផងកៅយានហាពៀនឡៃហើយខាន់ស្លៃមឹងណាន់ហើយទើសតវះហើយទើសអ៊ីវកៅស្លេះព្រៃកៅផងកៅអកាន់តំហើយទុំតាប់អៅដើម្បីព្រៃហើយព្រៃហើយនឹងជឹងជាងៀងកងហូតតាប់អៅលោជាងៀងភីព្រៃហើយនឹងជាងជាអង្ាងកងកយ៉ាជាងៀងយានន្តអ៊ីឡេផងញូទស្នឹងឡេម៉ណឡេផងកងហូជាអល់ឡោះស៊ុបហានហូវតាអាឡាអូផងខំចាំងក្នុងនបីមហម្មតសលឡាហូអាឡៃវ៉ាសាឡាំផងញោទស្សនងឡែកហុំតាគេកងសំខាន់ជាងត្រាប់អើអស់យានផងញោមើអគេកងសំខាន់ជាងយ៉ាងដើម្បីមើមេស្លៃហងពូតាវ៉ានបីមហម្មតសលឡាហូអាឡៃវ៉ាសាឡាំដើម្បីពេលនបីមហម្មតសលឡាហូអាឡៃវ៉ាសាឡាំទៅអបេតាវ៉ាតានគេអស់តែនអ៊ុតបាហុំយេតាគេឡែកតែនយ៉ាស់ឡៃហើយខាន់ហៅអំណាចយ៉ាស់ឡៃហើយខាន់ហៅអំណាចផងកៅផោហៅព្រៃហៅនេះគឺផងជាងគេតែនយ៉ាស់ឡៃហើយកាន់ជើងជីបតាវ
ផងផងកៅអាកានប៉ហើយជឹងជាតៅយីនិនអហតៃម៉ៃអត់បះកុំយេកេលេតែនយ៉ាឡៃហើយខាន់និកាខាន់កម៉ៃមឹងកូរ៉ូសយីនិនបះកោះណាកម៉ៃកម៉ៃមឹងខោផមឹងបងផងកូរ៉ូសនិនតែនហតៃម៉ៃផងកៅនិកាបះហើយហាប់លោះវៀងគាត់ណាសាមជាងយ៉ាងប្លោះយ៉ាងយ៉ាងតែអ៊ីឡៃប៉ាហ្វិតណានេះជាពូប៉ាហ្វិតណាទីសាញោទើបអៅទើបអៅប្លោះណាបនសាយ៉ាងនឹងប្លោះណាហតៃម៉ៃគឺកម៉ៃយ៉ាងនឹងទៅអ៊ីជាស្ដាយឡៃភិលូគឺរឿងក្លៅនេះគឺហ្វិតណាហើយពេលឡៃអាហ្គាំងកងអ៊ីម៉ានកៃគឺញោអកាន់អ៊ីបោះលេខទើបអាយនឹងគឺសំខាន់ញោអកាន់អ៊ីបោះលេខបនស័កគឺសំខាន់ជាងអកម៉ាញោអកាន់អ៊ីបោះលេខកម៉ៃហោទិវសាមសាមបណេឡូគឺអាចស្លេះហៅតែតពីនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំកត់ច្បាស់កត់យ៉ាគីនកន្លែងយើងទុកពីនេះហាកេអកេកងផងកោរ៉ូសទៅខាន់ស្លៃហំពូតាវ៉ានប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំគឺជារឿងទុនយ៉ាតែតពីយើងគង់សំខាន់គឺនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំគាត់ប្រកាន់គោលជំហរគាត់ប្រកាន់ជោគគោលជំហរគាត់យានិនអ៊ុតបះក៏និយាយលូដើម្បីគេដើម្បីយកកោលផ្លូអាយចាំលផ្លូលបួងនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហតៃម៉ៃនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំក៏ហំជាលេខអវកតហ្វារកតយ៉ាអប៊ុលវ៉ាលីដនប៊ីលេខនិយាយប្លោះទៅវ៉ហៃអប៊ុលវ៉ាលីដអប៊ុលវ៉ាលីដហ្នឹងគឺអ៊ុតបះបិនរ៉ាប៊ីអាយ៉ាងនេះទីពេលនឹងអ៊ុតបះក៏ហំជាលេខបែយ៉ាកម្មយ៉ៃប្លោះយ៉ាចាប់យ៉ាមកកែនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំក៏កត់និយាយតបអុតបះពីរបៀអះឡេហ្វាសម៉ាក់មិននីមកកែប្រៃប៉ាំងមឹងលិនហបាំងតែនអុតបះពីរបៀអះឡេណែអាយនិយាយគេកប៉ាំងមកកែនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ហូបេសរ៉ាហ្វូស៊ីឡាត់កងនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ហូបេឡៃប៊ីស្មីឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមហាមីមតានស៊ីលុមមីនរ៉ាហ្មានីររ៉ាហ៊ីមគីតាបុនហ្វុសិលាតអាយាឌូហូកូរអានានអារ៉ាប៊ីយ៉ាលីកោមីលីកោមីយ៉ាឡាមូនបាស៊ីរ៉ាវ៉ានាឌីរ៉ាហ្វាអរ៉ដអក្សារហ៊ុមហ្វហ៊ុមឡាយស្មាអ៊ូនវ៉កាលូកូលូបូណាហ្វីអគិនណាទីមីមាតាតអ៊ូណាណាតាតអ៊ូណាអ៊ីឡៃវ៉ហ្វីអាធានីណាវ៉ករូវ៉បិនبيننا وبينك حجاب فاعمل اننا عاملون ยะนั้นนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมก็ฮุบไปซูเราะห์นี้คือมานาญะเลยฮามีมฮามีมนั้นคือฮูฮุรุฟมุกัตตะอะฮูไฮทาวมานาญะอุมลิงกันตะอัลลอฮ์ซุบฮานะฮูวะตะอาลาตันซีลุมมินัรเราะห์มานิรเราะฮีมมานาญะเลกุรอานกุรอานคือฮุบทุนម៉ែមឹងអល់ឡោះស៊ុបហានាហូវតាអាឡាបោកងផាត់ផាត់មកកែតែន
Phat anad ganam kitabun fussilat ayatuhu wa qur'anan arabiyyan liqaumi ya'lamun kitab qur'an hau ba srai hau bayan khan ayat ayat nyu qur'an ji pisa arab khan ke onto qaum kong thau onto qaum kong phiket nak srang khe bashiraw wa nadhiraw fa a'rada aktharuhum wa hum la yasma'un jenen mananya lai qur'an ku ba damnang sbai suka ten yenan gai qur'an ku pengat chika maka phiek lo phong nyu nang ku nye phiek lo phong nyu nang nye maka phong nyu hau pang o phong nyu ti hau pang o wa qalu qulubuna fi akinnat fi akinna ยันนั้นพองแกฟีดนั้นพองอยู่เลยหะไตหะไตพองกาวนั้นคือกอมใส่มิมมาตัดอูนาอีไลมึงหะเกะเกะกองฮื้อตะวะอิวพองกาวนั้นนะตัววาฟีแอแดนีนะวักรุนแตนติตะลำตะยื้อพองกาวนั้นคือฉนกจกวามิมไบนีนะวาไบนีกะฮิจาบุนfa'mal innana amilun yenan gai ti antara phong kao ten antara hai nan keu tening chang yenan ho aich iu phong kao ho maka prai hai ngak wa spek pe phong kao ko ngak gai yenan mana nya lai hai ngak tui ake kong hai thao ten kao ngak tui ake kong kao thao hai ngak tui akama hai ka ngak tui akama kao.Dan Nabi Muhammad sallallahu alaihi wasallam ka hau pai hatum hatum ayat ni plo maka Uthbah bin Rabi'ah ka pang dan mu tengan to ka nan ke cek kata Nabi Muhammad sallallahu alaihi wasallam maka di pel dan Nabi Muhammad sallallahu alaihi wasallam hu pai tal ayat kong Allah subhanahu wa ta'ala firman lai فَإِنْ أَعْرَضُوا فَقُلْ أَنذَرْتُكُمْ صَاعِقَةً مِثْلَ صَاعِقَةٍ عَادٍ وَثَمُودَ نبي محمد صلى الله عليه وسلم بيت الآيات ني معناه لاي مكا يهلاي phong nyu ke hau bae فَقُلْ أَنذَرْتُكُمْ maka wahai Muhammad pui hai lai wae kau hau pengat ka phong hau saiqah saiqah mana la meng azab misla saiqati ati wa samud ke yau ka azab kong Allah subhanahu wa ta'ala cek tinggok kaum ad dan samud yunan tipil dan Nabi Muhammad sallallahu alaihi wasallam baik tal ayat ni plo utbah ka hau mutengan cek ngok cuboy Rasulullah sallallahu alaihi wasallam hoi ke hoi Nabi Muhammad sallallahu alaihi wasallam pe ta na ke ko yo wa Uthbah bin Rabi'ah hau mat ayat ni plo ku hau hoi plo nau Uthbah bin Rabi'ah lai hau ja de nan hoi ja ten ha tai meng Rasulullah sallallahu alaihi wasallam pe cham ku Rasulullah sallallahu alaihi wasallam ko hau sujud ha tai mai Nabi Muhammad sallallahu alaihi wasallam ka hum ye na pa Uthbah bin Rabi'ah lai mad ya tho wa hay abul walid
ហូបបាត់ណាហាកេកងលាន់ហូបឯកណៃណាយានានអឧតបះពិនរ៉ាប៊ីអាក៏ហូបយាយឡៃអកោហូបបាត់យ៉ាអតែននប៊ីឡៃអយានានយមាត់យ៉ាប្រហាកេកងហូបបាត់ណានហាកេបែបណានទីតៃហៅមកកាឧតបះពិនរ៉ាប៊ីអាក៏ហូតគូណាតោះអកោមអតក្រមផងយូវើមកកាទីពេលដែលឧតបះត្រឡប់ណាតោះផងកូរ៉ូសវើយ៉ាងផងកូរ៉ូសយឹកបោះឧតបះពេលរ៉ាប៊ីអះណាមែនគឺយកឆុងមងណែវតែមងណែវនោះគឺខិនបច្ចោះបចូលខិនពលួរណាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំតាតាពីតាពេលម៉ែវើហូយ៉ាងណោះយ៉ាងណផងកូរ៉ូសក៏យឹកថៅមងអែបោះឧតបះពេលរ៉ាប៊ីអះក៏ហុំយេឡៃឧតបះពេលរ៉ាប៊ីអះនោះគឺត្រឡប់ម៉ែវើអែបោះឲ្យយកមកណែវអសោះព្រោះណៅផងកូរ៉ូសក៏ហោសួរណបឧតបះឡៃវហើយអប៊ុលវ៉ាលីតហកេកតតណានតាមតែហេតការគេចឹងម៉ែព្រោះណៅតអ៊ីណៅហោយកមកណែវអសោះព្រោះណៅឧតបះក៏ហំនិយាយខានវើឡៃកតតមណឡែហកេកងអកោហមាត់នឹងគឺជាពពនួយហោដែលមាត់អសោះតែនហុំតែពពនួយគេយកនានអសោះតែនក៏ឡែកគាត់ចេះសំប៉ះអល់ឡោះសុបានអតឡែឡែកញូកាន់ឈីអ៊ីរអញូកាន់កាក់វ៉ៃអយកកងយ៉ាងទៅចាត់ប្រកាន់នានអតែនយកនានថ្ងៃនបីមហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំណានហោកាន់ហ្គាងថោសីហិតថាអំបុនអគមគេអោយ៉ានងៃនបីមហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំណានហោកាន់គ្រូទេហោកាន់គេអោវហើយផងកូរ៉ូសយ៉ានងអប៊ុលអាអ៊ុតបះក៏ហុំយ៉ៃឡៃពួយផងហើយទុំពីកៅទុយកៅតែនពួយហើយលួយវ៉ាមិនចាំងណែវយាយអតោងាក់បាបសៅកាន់លកាយនឹងកែអូយ៉ាងនេះហ្នឹងឯមហានប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំបងហើយព្រមទទួលលះណៅយ៉ាងនេះតែនអប៊ុលវ៉ាលីតអតោអ៊ុតបះពិនរ៉ាប៊ីអហុំយាយកែឡៃក៏ចេះសំប៉ះឡៃហកេកងកោហុំបាត់នឹងគឺជាដំដឹងកងពងកាន់ដំណឹងធម្មតាអូខេដំណឹងកំពង់មកការកលែកដំណឹងនេះអាពៀនណៃញូបាកាទីអន្តរាផងអារ៉ាប់ទាំងពីរហ្នឹងគឺគ្រប់គ្រងអាមណឡេកណប់អន្តោអារ៉ាប់ទាំងពីរហ្នឹងតែនយើងនឹងគេអាពៀនណៃដំណឹងនិនញុមេបៈផងហើយទំពីកោគឺផងហើយទំពីកោអាកាន់ជាងជាមនុស្សកងហូតោះអតោហូសំណាងអតោហូសុភៈមង្គលជាងយ៉ាងយានិនហតៃមងអប៊ុលវ៉ាលីតអតោអ៊ុតបះពិនរ៉ាប៊ីអះហុំយាយខានមងគឹងហាកេកងកាត់ហុមាត់មងណាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំកងនបីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំបែអាយ៉ាត់អាយ៉ាត់កូរ៉ានបែកាត់ប៉ាំងប្លោះ
និយាយខាអតែនគាត់ហុំនិយាយការផងកូរ៉ូសប្លោះផងកូរ៉ូសក៏ហៅចវបអាតោឆ្លៃតបនៅប៉ាអ៊ុតប៉ះពេលរ៉ូពីអហួយឡេអ៊ុតប៉ះនេះគឺយ៉ាវសេហិតយ៉ាអ៊ុតប៉ះនេះគឺយ៉ាវមុនអគុំយ៉ាមិនដែលហួយអពូវលីនគឺហៅនេះគឺយ៉ាវមុនអគុំយ៉ាយ៉ាងនោះតែមកអ៊ុតប៉ះក៏ហៅឆ្លៃតបនៅប៉ាផងកូរ៉ូសហួយឡេនេះគឺជាហកិកងកៅបោះកងកៅអៀវបោះមកកាប្រៃផងហើយស្នឹងខែអតងាក់យបើងាក់ណៅហកិកងផងហើយបោះណាន់តែតពីកៅអៀវបោះលេខយានណយានននេះយកងពូមសាវរ៉ាត់ផងកូរ៉ូសកងផងកូរ៉ូសខាន់នៅព្រលួនពីមហាម៉ាសឡឡោះអាឡៃវ៉ាសឡាំតេនជូនមេញូហ្កែងកានអ៊ុតប៉ះពិនរ៉ាប៊ីអះតតពីអាឃៀតញូកងអ៊ុតប៉ះម៉ាត់មឹងហកេកងនពីមហាម៉ាសឡឡោះអាឡៃវ៉ាសឡាំហូបែកមឹងអាយ៉ាតអាយ៉ាតទីតឡាំសូរ៉ាហ្វូស៊ីឡាតឡោះគឺញាក់ពេលអ៊ុតប៉ះនឹងគឺតះតៃញាក់ពេលអ៊ុតប៉ះនឹងហៅអារម្មណ៍លែកហោទីមតែប្រពន្ធលួយគេយោនីកងកត់ដែលមាត់តឡៅម៉ៃអូយានិនអ៊ុតប៉ាហៅអរំលែកនេះគឺជាដំណឹងកងពងកងហាពៀនឡៃយុមេតាលផងអារ៉ាប់គឺកណប់ផងអារ៉ាប់តែណាពៀនឡៃយុមេតាមផងកូរ៉ូសគឺងាក់បីផងកូរ៉ូសនិនទទួលសុភមង្គលអតាហោតោះយានិននេះគឺជាការយល់បោះរបស់អ៊ុតប៉ាពិនអរ៉ាប៊ីអះតែនអ៊ីនសាអាឡោះទៅអាកាន់តមេរៀនទៅឯតិតអតៃកែមឹងហេតការហកិមនឹងអតៃមឹងអ៊ុតប៉ាហូមេប្លូនប៊ីមហាម៉ាសឡឡោះអាឡៃវ៉ាសឡាំតែនតឡប់ណទោះផងកូរ៉ូសតែនខានផងកូរ៉ូសវើងាក់ពួយផងកូរ៉ូសយល់លែកអ៊ុតប៉ានេះគឺហើយយកតឡៅអូតឡៅបងណតាមនបីមហាម៉ាសាឡឡោះអាឡៃវ៉ាសឡាំគឺហុយនីអសោះយានអ៊ីនសាអាឡោះតែកាន់ថៅយើងកៅតបតបកែទីមេរៀនហតៃកែអ៊ីនសាអាឡោះយានហារ៉ាប់លេមីវ៉ាទេសអៃតុងពីកៅហូទុយដានទីមឡាំនេមងអវលបតាលអខិតអកាន់ទទួលមណាហ្វអាត់មងហកេកេកងលិនពោយាយទីតឡាំមេរៀននេះយានដានកៅស្លេះوبالله التوفيق وصلى الله على نبينا محمد